អ uh, okay, so okay? uh, so uh, ូខ uh, uh, okay, uh, okay, so េស <travaille> uh -huh. uh, ួស្ត uh, okay. okay, ីទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះខ្ញុំមានព័ត៌មានមួយចំនួនទាក់ទងទៅនឹង Game cheek mobile តាមពិតព័ត៌មានមួយចំនួននេះខ្ញុំបានឆាតទៅសួរ GM ទេដែលគាត់បានផ្ដល់ព័ត៌មានទាំងអស់នេះមកខ្ញុំហើយសំណួរទាំងអស់នេះគឺមាន player ច្រើនដែលគាត់តែទៅសួរខ្ញុំទាក់ទងទៅនឹងបញ្ហាអស់ហ្នឹងអូខេខ្ញុំបើកឆាតឲ្យមើលតែខ្ញុំសុំហៃព័ត៌មានខ្លះអាចមើលឆាតបានទាំងអស់គ្នាអូខេតាមពិត ក៏មានមួយចំនួនតកតងតឹងការអាប់ដេតនៅហ្គេមនេះទីមួយគឺខ្ញុំសួរទៅលើស៊ីសថាទូរស័ព្ទប្រភេទណាដែលអាចលេងបានចឹងហ្នឹងហើយ PG M ក៏បានអឺអឺប្រាប់វិញថានេះគឺទូរស័ព្ទម៉មៗគឺអាចលេងបានហើយទៅ VC ទំហំបច្ចុប្បន្ន 3G ហ្គេមមួយនេះហើយមានអ្នកខ្លះណាក៏នៅក្នុងក្រុម Telegram ខ្ញុំគាត់សួរថាចាំបើស៊ី 3G ចឹងបើគេអស់ខ្លាំងហើយតែប៉ុតហ្គេម JX មួយនេះគឺជាប្រភេទ 2D ឯងចឹងវាមិនជាស៊ីខ្លាំងដូចជាប្រភេទអឺ 3D ស្ទីលនេះដូចជាប្រភេទពូណាយិន SK ហ្នឹងគឺគេហៅថា 3D ហីយើងមើលរូបភាពក្នុង graphic វាអញ្ចឹងណាអញ្ចឹងប្រភេទ 2D វាស៊ីតិចជាងអញ្ចឹងទូរស័ព្ទម៉ូម៉ូមិនអាចលេងបានប៉ុន្តែអ្វីដែលសំខាន់ជាងគេគឺដំណុំ game វាមានដំណុំធំនៅសារវាមាន mission ច្រើននៅត្រូវធ្វើ quest ក្នុងហ្នឹងអញ្ចឹងនិយាយទូទៅដូចជា game ចេ X យើងប៉ះស៊ីតុង PC ជាងអញ្ចឹងអឺ game ចេ XC PC ជាងសម្រាប់អឺ PC គឺម៉ាសិនទូចហ្មងក៏អាចលេងបានដែរអញ្ចឹងដូចគ្នាជាមួយនឹងហ្គេមទូសាប់ដៃនេះដែរអញ្ចឹងវាអាចលេងបានដូចគ្នាណាហើយទីពីរខ្ញុំបានសួរទៅគាត់ដែរតេតងទៅនឹងការដែរយើងនេះរីឡូតជាផាញ់អញ្ចឹងគាត់បានប្រាប់ថាយើងអាចតាម Visa Card បានអ្នកទាំងអស់គ្នា Visa Card ឬមួយក៏គេនឹងមានក្រុងដាក់ជានេះដាក់ជា reseller នៅខ្មែរយើងអញ្ចឹងឲ្យចាំមើលសិនបើសិនមានឱកាសចាំមើលខ្ញុំតេតងធ្វើនឹងបៃស្រួលលក់ជាផាញ់ នឹងហើយអឺទី3ខ្ញុំមកសួរគាត់ថាអូខេតាហេរ៉ូទាំងអស់ហ្នឹងអាចធ្វើការ transfer ទៅ adapter player ហ្នឹងបានអត់ខ្ញុំបានមើលចំលាក់បាយនឹង sale អញ្ចឹងណាហើយពីអ្វីដែលគាត់ប្រាប់មកវិញអូខេគឺ surprise មែនទែនគឺ game មួយនេះអាចធ្វើការទិញលក់បានដោយសារតាមរយៈការ transfer ប៉ុន្តែយើងមិនទាន់ដឹងថាការ transfer ហ្នឹងវាមានដំណោះស្រាយមួយតិចណាជាលក្ខណៈថាអូខេ trade account ទៅ account ឬក៏ឲ្យតែ account មកតែម្ដងប៉ុន្តែអ្វីដែលសំខាន់ជាងគេពេលបច្ចុប្បន្នខ្ញុំ recommend ថានៅពេលដែលបង្កើត បើសិនជាហ្គេមមួយនេះឲ្យកណិចជាមួយនឹងទូរស័ព្ទឬក៏កណិចជាមួយនឹងលេខទូរស័ព្ទឬក៏កណិចជាមួយនឹងអ៊ីមែលអញ្ចឹងអ្នកទាំងអស់នេះគួរតែកណិចជាមួយអ៊ីមែលទៅឲ្យអ៊ីមែលវាបង្កើតអ៊ីមែលថ្មីសម្រាប់ហ្គេមមួយនេះទៅដើម្បីងាយស្ទូលតែនឹងលក់អញ្ចឹងណានឹងហើយហើយខ្ញុំក៏បានសួរគាត់ដែរចំពោះ server មួយនេះនេះ server មួយនេះហ្នឹងណានឹងហើយអឺជាទូទៅតា server មួយនេះអាចដាក់បាន player ប្រមាណអ្នកទាំងអស់នេះដឹងហី អឺជា x វាមានទំហំតាមក្រុងអូតាបៃចਿੰងបតុក플레이បានបានបានអីបតុក플레이បានបានអញ្ចឹងណាអញ្ចឹងខ្ញុំសួរគាត់ថាចង់ដឹងអាអា플레이ហ្នឹងគេទុកបានបានអឺអ្វីដែលគាត់អាចប្រាប់បានមិនដឹងតែគាត់ផ្សាយចារប្រធានអត់ទេគាត់ថា will be many server អឺ the will be many server for player ទុកមិនថាយើងគាត់បានបង្ហាសសួរច្បាស់តើយើងជឿឬហើយ the game will be not release many server ម pues ានថាកំឡុងពេល3ខែគាត់មិនចេញសឺវើថ្មីទេកំឡុងពេល3ខែគាត់មិនមានសឺវើថ្មីចេញមកទេសឺវើមានពាក្យសឺវើមាននិកូហ៎ហើយជីទូទៅសម្រាប់ហ្គេមទូសັບដៃអ្នកអនឯងដឹងហើយគឺវាមានសឺវើច្រើនដូច S1 S2 ដោយអ வை តែហ្គេមសាមសាមក៏ដាក់អញ្ចឹងហ្នឹងណាអានេះប្រហែលជាចេញមកលក្ខណៈដូចគ្នាទេហ្នឹងហើយព្រោះគាត់ថាពី player មួយមួយយังអាចឈុះនៅមានតែច្រឹះនៅសឺវើណាដែលយើងចង់លេងបានມັນជាបញ្ហាទេ ហើយខ្ញុំក៏បានសួរគាត់ដែរតើតើតឹងតើគាត់រូស៊ីជួយចាត់រូស៊ីក្នុងហ្គេម GX ឬក៏ហ្វាមអាយធីមហ្នឹងខ្ញុំសួរថាតើអាយធីមអាចតែងនឹងលក់នៅក្នុងហ្គេមបានអត់អឺ free to buy and sell មានថាអាចតែងលក់បានហើយរួមជាមួយនឹងការ trade ដូចជានៅក្នុងហ្គេមកុំព្យូទ័រដែរនេះមានថាកុំព្យូទ័រមិនខ្ចអញ្ចឹង GX mobile ក៏ដូចគ្នាដែរមានថាយើងអាចអង្គុយតែងយើងអាចអង្គុយលក់យើងអាចចូលលៀងសានបាន টিC យកមលក់យើងអាចធ្វើ quest បានអាយធីមយកមលក់យើង farm goal បានអាចធីមយោមលក់អញ្ចឹងមានន័យថាដូចគ្នាជាមួយនឹងហ្គេមកុំព្យូទ័រມັນខុសគ្នាទេតែយ៉ាងណាដែរការខ្វះគឺដូចគ្នាហើយខ្ញុំក៏បានសួរទៅក៏ដែរថាអូខេ server នេះបើតបពីចាញ់ official ឲ្យតើមានការ free ដល់ item ប៉8មូនដូចសាននេះឲ្យអត់អញ្ចឹងណា server អត់មានទេណាអត់មានទីទូលល្វា8ទេតាម open update ហ្គេមវាបៀបៀអញ្ចឹងមានថាចាំមើលវាគាត់ update នៅ official ចាំបានគាត់និយាយបានហ្នឹងហ្នឹងហើយហើយខ្ញុំសួរមួយទៀតគឺគឺ ពេលដែលលេងតອບថ្ងៃមានថា server test នេះគេឲ្យយើងលេងតອບថ្ងៃណាណាហ្នឹងឯងពីថ្ងៃ15រហូតដល់ថ្ងៃ25អញ្ចឹងបិចប់អាហ្នឹងក៏នឹងបើក official ហើយអញ្ចឹង the game នេះគេថា10ថ្ងៃបិចប់ test is okay then we be official release test to complete មានន័យថាអឺបន្ទាប់ពីចប់ server test ហ្នឹងគាត់នឹង release នៅ server official ប៉ុន្តែគាត់សុំរយៈពេល ជាទូទៅអ្នកត្រូវត្រួតចាំថានៅពេលដែលតេសគឺគេចង់ដឹងថាអូខេតើ server នឹងវា error កន្លែងណាវា crash game កន្លែងណាខ្លះអញ្ចឹង server ដែលតេសនឹងគឺគេមិនទាន់ឲ្យយើងដាក់ជាផောင်းទេមានថាជា ID មិនដល់10ថ្ងៃទេយកតើជាផောင်းទេអញ្ចឹងវាអាច error game កន្លែងណាអាច crash វាកន្លែងណាមានបញ្ហា error អញ្ចឹងយើង report មក GM អញ្ចឹងទៅអញ្ចឹង GM គាត់នឹងធ្វើការដោះស្រាយនៅបញ្ហាអស់ដល់បន្ទាប់ពីមុនពេលដែលគាត់ចេញ server ឲ្យវិសាលឲ្យគ្នាយើងលេងណាហ្នឹងហើយនេះគឺជាព័ត៌មាន update មួយចំនួនតពតទៅនឹង game ហើយខ្ញុំក៏ចង់ប្រាប់អ្នកទាំងអស់គ្នាដែរជប៉ុនអ្នកទាំងអស់គ្នាដែរมันធានមានក្រុមហ្គេមអូខេអ្នកទាំងអស់គ្នាអាចធ្វើការចាញ់នៅក្រុមហ្គេមនេះខ្ញុំបានបកកានេះបានឈ្មោះថាហ្គេម লাই គឺនៅក្នុងក្រុមហ្គេមមួយនេះគឺមានសមាជិកពេលបច្ចុប្បន្ននេះ3000អ្នកជាងហើយជីទូតើមានអ្នកអនឡាញមិនតិចជាងប៉ុន្មានមើលសិនបន្តឃើញបើមើលតាមទូសັບឃើញអឺជីទូតើមានអ្នកអនឡាញតែខ្ទង់3-400អ្នកពេលយកបើឡូវឆាតច្បាស់ៗអ្នកឆាតច្បាស់ៗទៅខ្ញុំជិលមើល ញ៉ាំមើលឲ្យឆ្លាតអស់មិនស្ទើរមើលញ៉ាំមើលឆ្លាតអស់ដល់3មនុស្សច្រើនពេកអញ្ចឹងណាហ្នឹងហើយអូខេអញ្ចឹងអពេលនេះអម៉ោងនេះមានន័យថាថ្ងៃទី10ហើយអញ្ចឹងយើងខ្វះ5ថ្ងៃទៀតយើងអាចលេងហ្គេមនឹងបានទាំងអស់គ្នាហើយមានគ្នាយើងមកចំនួនក៏ត្រឡប់មកលេង comeback និយាយថាពីសេរីចាស់មកវិញអញ្ចឹងណាហ្នឹងហើយក៏បានក៏ចង់លេងនៅហ្គេមលក្ខណៈអឺជាទូសัพท์ហ្នឹងហើយហើយファンさんមកចំនួននេះហើយ មានរឿងមួយទៀតដែលខ្ញុំចង់និយាយមានអ្នកខ្លះក៏ថាអូខេយើងលេងតាមទូរស័ព្ទមកហ្គេមលេងបានតែមកហេរ៉ូទេមកទូរស័ព្ទលេងបានមកហេរ៉ូហើយធ្វើមិនឱ្យលេងបានពីរតាមពិតអឺទូរស័ព្ទយើងពិបាកនិយាយតិចប៉ុន្តែជាទូទៅហ្គេមពួកប្រភេទ Android មួយនេះគឺយើងអាចលេងទៅលើហ្គេមលូបបានហ្គេមលូបនេះដូចជាពួកនេះនេះនេះគេហៅ emulator នេះគេហៅ emulator ឃើញនេះបើកបានជា account នេះនេះឃើញហីពេលមានពួកនេះទៀតនេះមានពួកនេះនេះគេហៅ emulator សម្រាប់ដេញហ្គេម Android លើទូរស័ព្ទគេនេះអានេះខ្ញុំលេងនេះទេអានេះខ្ញុំលេង PUBG ទេហើយយើងអាចតឡើងវា4 5ហ្គេមឬក៏10ហ្គេមនៅក្នុងហ្នឹងក៏បានតែអត់បញ្ហាទេយើងចង់បើកប្រហែលផ្ទាំងក៏បានដែរអ្វីដែលសំខាន់ជាងគេម៉េចមិនយើងអាចអស់រួចជាមួយនឹងអឺហ្គេមនឹងអត់ជុំកាត system យើងរីទូចពេកក៏រេងបំផាអស់ដែរតែជិះទូទៅបើមិនជាករណីយើងលេងគឺមួយហេរ៉ូពីរហេរ៉ូឯងមិនជាបញ្ហាទេតែមិនសិនខ្ញុំឲ្យ2 3ហេរ៉ូឯងមិនជាបញ្ហាទេតែបើលេង Community រេងប នឹងហើយអូខេអញ្ចឹងខ្ញុំសម្រាប់ពលរដ្ឋមានសម្រាប់ពលរដ្ឋមានប៉ុណ្្នឹងណាអ្នកនរទាំងនេះហើយមានចម្ងល់អីអាចជួបក្នុងក្រុមឆាតនេះជាមួយគ្នាទៅ Telegram ចាំខ្ញុំតែលេខក្នុងក្រុមណានឹងហើយអូខេអរគុណបាយបាយ